ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាតោះយើងថ្ងៃនេះយើងមករៀនសូត្រស្វែងយល់អ្វីដែលថ្មីដែលជួយឲ្យយើងអភិវឌ្ឍនិងរីកចម្រើនទាំងអស់គ្នា I had a great teacher in college who said to the class, you can be a straight-A student, but if you don't get out and be seen, you won't go very far. ខ្ញុំមានសាស្ត្រាចារ្យនៅសាកលវិទ្យាល័យម្នាក់ដែលបាននិយាយនៅក្នុងថ្នាក់រៀនថាអ្នកអាចជាសិស្សដ៏រៀនពូកែបានពិន្ទុ A រហូតតែបើសិនជាអ្នកមិនព្រមចេញទៅក្រៅឲ្យគេមើលឃើញអ្នកបានច្រើនទេជីវិតរបស់អ្នកនឹងមិនសូវរីកចម្រើនទេ I took that message to heart and have always forced myself to go into the spotlight in front of the camera as a partner to what I do behind the scenes. ខ្ញុំបានទទួលសារនោះយ៉ាងយកចិត្តទុកដាក់ខ្ញុំបានបង្ខំខ្លួនឯងឲ្យជាមនុស្សដែលនៅក្រោមពន្លឺភ្លើងដែលគេមើលឃើញច្រើនក្នុងនាមជាដៃគូដែលធ្វើការនៅក្រៅឆាកតែប៉ុណ្ណោះ Sometimes putting yourself in uncomfortable positions can be to your benefit. ជួនកាលការដាក់ខ្លួនអ្នកនៅក្នុងស្ថានភាពដែលយើងមិនសូវមានផាសុកភាពជួយឲ្យយើងជួយបង្កើតប្រយោជន៍ជូនយើងផងដែរ Best you create something magical that can only come from the friction. ដែលល្អបំផុតអ្នកអាចនឹងបង្កើតនៅអ្វីដែលជាអ្វីដែលដូចជារបស់ទឹកដែលល្អអស្ចារ្យដែលវាកើតឡើងបានដោយសារតែភាពមិនសូវមានផាសុកភាពរបស់យើងនោះ Worst, you took a risk, which might be the best way to grow. បើវាអាក្រក់គឺអ្នកអាចនិយាយប្រាប់បានខ្លួនឯងថាអ្នកបានប្រថុយប្រឋានអ្វីមួយដែលវាអាចជាចំណុចដែលល្អបំផុតដែលធ្វើឲ្យអ្នករៀនសូត្រនិងរីកចម្រើន Here in front of this camera for this CERT class, while it's more comfortable for me now than ever before, it is still something I constantly have to challenge myself to do. ដូចជាខ្ញុំអង្គុយនិយាយចំពោះមុខទាំងអស់គ្នានៅពេលនេះដូចជាខ្ញុំនឹងឥឡូវដូចជាខ្ញុំមានផាសុកភាពខ្លាំងណាស់ដូចជាក្លាហាននិងមានទំនុកចិត្តប៉ុន្តែអ្នកដឹងទេពីមុនមកគឺវាជាអ្វីដែលលំបាកមែនទែនសម្រាប់ខ្ញុំ To put myself out there, be vulnerable so that I can keep moving forward. ការដាក់ខ្លួនខ្ញុំឲ្យអ្នកដទៃមើលឃើញអាចឲ្យគេវិនិច្ឆ័យវាធ្វើឲ្យខ្ញុំស្ថិតនៅក្នុងស្ថានភាពមួយដែលគួរឲ្យខ្លាចរអា A costume is a performer's second skin. It's សម្លៀកបំពាក់សិល្បករ costume វាគឺជាស្បែកទី2របស់សិល្បករ they reveal who they are and what they want to express. សម្លៀកបំពាក់ទាំងអស់នោះបង្ហាញថាសិល្បករគឺជានរណាតើគេកំពុងតែប្រាប់សាច់រឿងអ្វីជូនយើងទាំងអស់គ្នា It's your job to help elevate your client's performance with a great costume. វាគឺជាតួនាទីរបស់អ្នកក្នុងការជួយឲ្យបទពិសោធន៍ទស្សនីយភាពរបស់អ្នកកាន់តែល្អដល់ប្រើប្រាស់សិល្បៈនៃសម្លៀកបំពាក់របស់អ្នក A great costume can do that and much more. costume ដែលល្អវាជួយឲ្យធ្វើបែបនោះហើយរឹតតែច្រើនជាងនេះទៅទៀត Costume is an armor, a protection that can give a performer the confidence needed to pull off a visual performance, allowing the performer to embody the character and the viewer to believe that this character is real. សម្លៀកបំពាក់គឺជាខែលការពារ
ដែលអនុញ្ញាតឲ្យសិល្បករបញ្ចេញនៅភាពអស្ចារ្យរបស់ខ្លួនអស់ពីសមត្ថភាពរបស់ខ្លួនឯងនៅពេលដែលគាត់បង្ហាញ Knowing the body and the movements of your client and their particular needs, knowing how the costume is being used and what this moment is meant to convey. ការបត់បែនខ្លួនរបស់សិល្បករការបង្ហាញនៅស្ថានភាពណាមួយដែលសម្លៀកបំពាក់នោះកំពុងតែជួយឲ្យសិល្បករបញ្ចេញសារនោះ All crucial to a successful final look. វាសុទ្ធតែជាផ្នែកដ៏សំខាន់ដែលធ្វើឲ្យផ្ទាំងទស្សនីយភាពចុងក្រោយដែលយើងមើលឃើញនៅលើឆាកដែលល្អបំផុត After all, it is the artist who in the end has to be able to pull off the look effortlessly. ជាចុងក្រោយគឺជាតួនាទីរបស់សិល្បករដែលស្លៀកសម្លៀកបំពាក់នោះនិងបង្ហាញអំពីទស្សនីយភាពដ៏ល្អអស្ចារ្យរបស់គាត់ហាក់ដូចជាមិនមានការប្រឹងប្រែងទាល់តែសោះ Sell this moment, and if it doesn't feel effortless, you run the risk of bringing attention only to the costume and not to the performance. បើសិនជាពេលដែលសិល្បករសម្ដែងបើយើងមើលទៅដូចជាគាត់នឹងកំពុងតែប្រយុទ្ធប្រឆាំងមួយខោអាវរបស់ខ្លួនឯងមើលទៅដូចជាមិនរលូនមិនស្រួលសោះអញ្ចឹងការហានិភ័យរបស់អ្នកគឺអ្នកធ្វើឲ្យទស្សនិកជនផ្ដោតទៅលើសម្លៀកបំពាក់តែមិនផ្ដោតទៅលើសិល្បករនោះទេ Seem off or wrong, and this is a failure. ជួនកាលពេលដែលទស្សនិកជនគាត់មើលទៅដូចជាមិនទំនងមើលទៅដូចជាខុសអានេះគឺជាការបរាជ័យដ៏ធំមែនទែន You're watching a period film and you see something that seems not from that period. Suddenly, it's all you can focus on, and then the moment is gone. ជួនកាលនៅពេលដែលយើងមើលរឿងកុនមួយស្រាប់តែយើងឃើញសម្លៀកបំពាក់ costume របស់សិល្បករហ្នឹងថាដូចជាខុសចំនួនដល់ពេលអញ្ចឹងវារំខានអារម្មណ៍របស់យើងមែនតើដល់ពេលនោះគឺឥឡូវគឺទស្សនិកជនលេងមានការផ្ដោតអារម្មណ៍លើអ្វីដែលសិល្បករកំពុងបង្ហាញទៀតហើយពីព្រោះការយកចិត្តទុកដាក់របស់គាត់ទៅជារឿងអីផ្សេង So use all of your imagination and your nerve to create amazing costumes, but don't let them overshadow or inhibit a performance from ដូច្នេះអ្នកប្រើនៅសិក្ខាស្រមើស្រមៃដ៏អស្ចារ្យរបស់អ្នកអស់ពីសមត្ថភាពរបស់អ្នកឲ្យវាស្អាតឲ្យវាលយឲ្យវាល្អអស្ចារ្យប៉ុន្តែសម្លៀកបំពាក់ដែលអ្នកធ្វើនឹងឆ្នៃនោះមិនត្រូវលេចធ្លោជាងសិល្បករនោះទេ through. A costume gives an artist strength. សម្លៀកបំពាក់ costume ផ្ដល់នៅកម្លាំងជូនសិល្បករ Layer they expose for all to see, much like a second skin. វាគឺជាស្បែកមួយជាន់ទៀតរបស់សិល្បករ One of the most important things to consider when working on a Cirque du Soleil production is the longevity and relevancy. ចំណុចដ៏សំខាន់មួយទៀតនៅពេលដែលយើងធ្វើការនៅក្នុងទស្សនីយភាពផលិតកម្មរបស់ Cirque du Soleil គឺសម្លៀកបំពាក់ដែលមានអាយុកាលយូរអង្វែងហើយនឹងដែលត្រឹមត្រូវទៅក្នុងស្ថានភាពនោះ Shows run for 10 or 20 years, so ទស្សនីយភាពរបស់ Cirque du Soleil ជាទូទៅគឺរស់រយៈពេល10ទៅ20ឆ្នាំ designs have to be able to inspire and stay relevant for decades of audiences. ដូច្នេះសម្លៀកបំពាក់គឺត្រូវតែរក្សានៅភាពរំភើបនិងញ៉ាំងទឹកចិត្តហើយនឹងត្រឹមត្រូវក្នុងសម័យកាលលើសពីមួយទសវត្សរ៍ឬក៏ចូលដល់2ទសវត្សរ៍ In most shows, Cirque is faithful to keeping the original concepts of the show for the entire run. ជាទូទៅ Cirque du Soleil តែងតែចង់រក្សានៅភាព original តាំងពីថ្ងៃចាប់ផ្ដើមរហូតដល់20ឆ្នាំមិនឲ្យខុសប្លែកពីគ្នានោះទេ Some alteration or evolution within costume can happen, but major changes are rare. វាអាចមានការប្រែប្រួលខ្លះការកែច្នៃខ្លះក្នុងចន្លោះពេល10-20ឆ្នាំហ្នឹងប៉ុន្តែមិនកែច្នៃខុសខ្លាំងពេកនោះទេពី original
A Cirque du Soleil show is an epic scale production with the demands of a live opera or stage production, combined with the needs of a music tour and the danger, excitement, and safety needs of an Olympics X Games sport. ការសម្ដែងរបស់ Cirque du Soleil គឺជាការទាមទារនៅភាពអស្ចារ្យនៅលើឆាកជាមួយនឹងភ្លេងផ្ទាល់រួមជាមួយនឹងការរំភើបនិងភាពប្រថុយប្រថានគ្រោះថ្នាក់និងភាពលេចធ្លោឆ្នៃប្រឌិតទាំងឡាយ For me, as a designer, I consider the emotion a costume needs to convey, like in a live show. And the សម្រាប់ខ្ញុំដែលជាអ្នកច្នៃម៉ូដខ្ញុំចាត់ទុកថា costume គឺជាអ្វីសំខាន់ក្នុងការបញ្ចេញសារនៅក្នុងទស្សនីយភាពនោះ bold sex appeal I associate with the music tour, and the specific needs and constraints that each acrobatic and athletic discipline requires. ដូច្នេះខ្ញុំយកមកទាំងអស់នៅស្ថានភាពរបស់សិល្បករតើគាត់ធ្វើអីខ្លះតើគាត់បត់បែនខ្លួនយ៉ាងម៉េចខ្លះក្នុងគ្រប់ស្ថានភាពទាំងអស់ដែលគាត់ធ្វើនៅក្នុងទស្សនីយភាពមួយនោះ It's a huge team of multi-skilled craftspeople like the Atelier of Cirque du Soleil to be ដូច្នេះនេះគឺជាក្រុមការងារដ៏ធំមានជំនាញខ្លាំងគឺជាក្រុមនៃការបង្កើតនិងជួសជុលសម្លៀកបំពាក់សិល្បករ costume នៅក្នុងទស្សនីយភាព pull this off and make it look effortless. ដូច្នេះយើងត្រូវតែធ្វើឲ្យវាបានសម្រេចហើយឲ្យមើលទៅដូចជាមិនសិល្បករមិនខំប្រឹងប្រែងខ្លាំងពេកទេជាមួយនឹងសម្លៀកបំពាក់របស់ខ្លួនឯង Variety of artistic discipline within one show is នៅក្នុងការសម្ដែងមួយវាបង្ហាញនៅភាពសិល្បៈច្រើនប្រភេទនៅក្នុងមួយផលិតកម្មនោះ so specific needs to specific performers have to be carefully considered on an individual basis. Just ដូច្នេះគ្រប់សិល្បករទាំងអស់គឺត្រូវតែបានពិចារណាទៅលើលក្ខណៈពិសេសរៀងៗខ្លួនគ្រប់គ្នាគ្រប់ចំណុចទាំងអស់ in music, every artist has specific needs that make them feel secure and free on stage. មិនសិល្បករម្នាក់គឺមានតម្រូវការខុសៗគ្នាគាត់ត្រូវតែមានអារម្មណ៍ថាមានផាសុកភាពមានទំនុកចិត្តនិងមិនមានការរំខាននៅលើឆាក And there are even some cross concepts with drag where you're often tasked with making an outfit appear sexy while wearing a full body harness underneath your costume. ជួនកាលក៏មានការលាយឡំទៅវិញទៅមកឧទាហរណ៍ដូចជាយើងត្រូវធ្វើឲ្យសិល្បករនឹងមើលទៅដូចជា sexy ប៉ុន្តែគាត់ស្លៀកសម្លៀកបំពាក់ពេញខ្លួនប្រាណអត់មានបញ្ចេញស្បែករបស់គាត់នោះទេ And it's an overall feeling of inspiration, happiness and joy I want an audience to leave with, not just in response to my work, but a team's work. ហើយដូច្នេះខ្ញុំត្រូវការឲ្យទស្សនិកជនគាត់អញ្ជើញត្រឡប់ទៅផ្ទះវិញជាមួយនឹងការញ៉ាំងទឹកចិត្តការរំភើបជាមួយនឹងទស្សនីយភាពនិងបទពិសោធន៍និង costume ដែលគាត់បានទស្សនា It's your job to deliver, so stay focused even when you encounter challenges. វាគឺជាការទទួលខុសត្រូវរបស់អ្នកវាគឺជាការងាររបស់អ្នកក្នុងការផ្ដល់ឲ្យល្អបំផុតដូច្នេះអ្នកត្រូវតែសំខាន់ណាស់អ្នកត្រូវតែរក្សាការយកចិត្តទុកដាក់របស់អ្នក Of course, you do everything you can to ensure you've produced what you've promised. ប្រកបណាស់អ្នកធ្វើអស់ពីសមត្ថភាពអ្នកដើម្បីបញ្ចេញថាអ្នកពិតជាធ្វើនៅអ្វីដែលអ្នកបានសន្យា Perhaps maybe in a fitting or in a live stage rehearsal, it reveals that changes might have to be made to the final vision, even with time permitting, of course, having to create an entirely new look. ជួនកាលពេលដែលគេចាប់ផ្ដើមសមជាមួយនឹង costume អ្នកត្រូវតែមានការផ្លាស់ប្ដូរកែប្រែជួសជុលជួនកាលមានទាំងដូរទាំងស្រុងតែម្ដង It might happen that you're on location in a town that doesn't have an adventurous fabric store, and yet you are tasked with creating an entirely new look. ជួនកាលអ្នក
នៅក្នុងការសម្ដែងដើរជាមួយពិភពលោកហើយ costume ហ្នឹងវាខូចហើយអញ្ចឹងអ្នកត្រូវជួសជុលឬធ្វើប៉ុន្តែវាអត់មានហាងអត់មានអីដែលយើងអាចទិញរបស់ហ្នឹងឲ្យដូចគ្នាបានទេដូច្នេះអ្នកត្រូវតែមានភាពច្នៃប្រឌិតក្នុងការបង្កើតថ្មីទាំងស្រុងតែម្ដង This happened to me on a huge tour where the opening look was always meant to be black. វាបានកើតឡើងនៅក្នុងបទពិសោធន៍របស់ខ្ញុំនៅពេលដែលយើងធ្វើដំណើរជាមួយពិភពលោកដ៏ធំមួយហើយការឈុតដំបូងបំផុតនោះគឺធម្មតាគឺត្រូវតែពណ៌ខ្មៅទាំងអស់គ្នា Earliest creative decks and the earliest fittings. However, on the night before opening night, the artist decided that they now wanted to wear silver. ស្រាប់តែមុនមួយថ្ងៃនៃការសម្ដែងស្រាប់តែសិល្បករនិងអ្នកដឹកនាំគាត់សម្រេចចិត្តបដូរទៅជាពណ៌ប្រាក់វិញ You can't let these moments shake you. It can be អ្នកមិនត្រូវអនុញ្ញាតឲ្យស្ថានភាពបែបនេះធ្វើឲ្យអ្នករំជួលចិត្តដួលនោះទេ shocking logistically, but you have to remind yourself that this isn't personal. អ្នកត្រូវតែរំលឹកខ្លួនឯងថាការសំណូមពររបស់គេនេះមិនមែនគេកំពុងតែធ្វើបាបអ្នកនោះទេ Remember, you are there for your client. អ្នកត្រូវចាំថាតួនាទីរបស់អ្នកគឺបម្រើសេវាកម្មឲ្យល្អបំផុតជូនផលិតកម្មនោះ This is your main objective. And your client is going on to that stage, so whatever it is that they need to get there, you have to find a way to make it happen. សិល្បករគាត់នឹងដើរលើឆាកនោះដូច្នេះអ្នកត្រូវចាំថាអ្វីក៏ដោយឲ្យតែធ្វើឲ្យសិល្បករនឹងរីករាយនិងមានទំនុកចិត្តអ្នកត្រូវតែរកវិធីសាស្ត្រផ្ដល់ជូនគាត់ឲ្យខាងតែបាន Everyone is looking at you to make it work, so it's up to you to figure it out. អ្នកទាំងអស់គ្នាកំពុងតែសម្លឹងមកអ្នកថាអ្នកគួរនឹងត្រូវតែធ្វើវាបានដូច្នេះវាអាស្រ័យលើអ្នកថាអ្នកធ្វើម៉េចឲ្យវាធ្វើចេញវាបាន Your focus and your team's focus has to stay on track, and then ការយកចិត្តទុកដាក់របស់អ្នកនិងក្រុមការងារអ្នកត្រូវតែរក្សាឲ្យបានល្អបំផុត in that crazy adrenaline-fueled frenzy, something very surprising and maybe even great is created in the end. អញ្ចឹងការដែលវារំខានឬក៏រំជួលចិត្តខ្លាំងមកយើងហ្នឹងយើងត្រូវតែទប់ទល់វាឲ្យបានហើយការរំជួលចិត្តហ្នឹងអាចនឹងមានប្រយោជន៍ជូនយើងបង្កើតអ្វីដែលល្អមែនតើ Pay attention to details about how your costume is going to perform. ចូលអ្នកយកចិត្តទុកដាក់ទៅលើចំណុចតូចៗដើម្បីឲ្យដឹងថា costume របស់អ្នកវានឹងយ៉ាងម៉េចបង្ហាញខ្លួនយ៉ាងម៉េចនៅលើឆាក For example, the time it takes to put it on, ឧទាហរណ៍ពេលវេលាដែលយើងត្រូវការក្នុងការស្លៀកពាក់សម្លៀកបំពាក់ take it off, or the way ហើយនឹងពេលវេលាសម្រាប់ដោះសម្លៀកបំពាក់នឹងចេញ you move with the artist. ហើយតើសម្លៀកបំពាក់ហ្នឹងវាវាកម្រើកយ៉ាងម៉េចជាមួយនឹងការកម្រើករបស់សិល្បករ The effect it's supposed to have in that moment, and ask yourself, is your costume succeeding in this moment? ហើយនៅពេលដែលអ្នកទស្សនាអ្នកសួរអ្នកខ្លួនឯងថាតើសម្លៀកបំពាក់ដែលខ្ញុំច្នៃនេះតើវាកំពុងតែជោគជ័យនៅក្នុងស្ថានភាពនេះទេ I remember when rehearsing at the Forum in LA with Michael Jackson. ខ្ញុំចង់ចាំថាមានទស្សនីយភាពមួយឈ្មោះថា Michael Jackson ហើយយើងកំពុងតែសម្ដែងនៅ Los Angeles Before heading to the UK to start the This Is It run, មុននឹងយើងចាក់ចេញទៅចក្រភពអង់គ្លេសដើម្បីធ្វើការសម្ដែង Michael says something like, everyone's got to learn the choreography. Michael គាត់បាននិយាយថាអ្នកទាំងអស់គ្នាត្រូវតែរៀនក្បាច់រាំទាំងអស់គ្នា Has to learn the choreography. The backup singers need to learn the choreography. អ្នកច្រៀងអមក៏ត្រូវតែរៀនរាំអ្នកនៅក្រៅឆាកក៏ The ត្រូវតែរៀន costumes need to រាំ learn the choreography. អ្នកធ្វើសម្លៀកបំពាក់ក៏ត្រូវតែរៀនរាំដូចគ្នា Sounds kind of funny, but he was right. It is this ស្ដាប់ទៅគួរអស់សំណើចណាស់ប៉ុន្តែគាត់និយាយត្រូវ focus on details you might not even consider that can save a lot of time in major productions. ការយកចិត្តទុកដាក់លើចំណុចតូចៗលម្អិតវាប្រហែលជាអាចជួយច្រើនមែនតែន
កុំឲ្យយើងខាតពេលនៅពេលដែលយើងផលិតអ្វីដ៏ធំផលិតកម្មដ៏ធំ One of my most ambitious outfits was for Katy Perry's opening of her Witness tour. and ការច្នៃម៉ូដដ៏មានមហិច្ឆតាធំបំផុតរបស់ខ្ញុំគឺធ្វើជូន Katy Perry ពេលដែលគាត់ចាប់ផ្ដើមធួរពិភពលោករបស់គាត់ Arriving through a 100-foot eyeball in a neon-lit fractal starcraft wearing my gold metallic vacuum-formed robot look. Then this could have been a real nightmare to get right, and I wanted to get right in our first fitting, so I spent a lot of time with the industrial designers, the 3D designers, my pattern makers, the fit models, and the team, and we anticipated all of her movements, building in comfort and flexibility while maintaining a hard robotic look. អញ្ចឹងរូបរាងនៃសម្លៀកបំពាក់នោះវាត្រូវដូចជា robot ដូចជាមនុស្សយន្តហើយអញ្ចឹងខ្ញុំចំណាយពេលច្រើនមែនទែនជាមួយនឹងអ្នកជំនាញខាង design អ្នក 3D ក្រុមការងាររបស់ខ្ញុំចង់ឲ្យធ្វើឲ្យត្រូវគឺឲ្យត្រូវលើកទី1ពេលដែលសាកសម្លៀកបំពាក់ហ្នឹងលោសម្លៀកបំពាក់ហ្នឹងគឺកុំឲ្យខុសតែម្ដងខ្ញុំបានស្រមៃឃើញតើគាត់ធ្វើកាយវិការអីខ្លះខ្ញុំសម័យទាំងអស់អត់មានសល់អីទេ My first fitting, I put it on her, I zipped it up, and she looked in the mirror and said, "Wow, this is..." ពេលដែលយើងសាកល្បងសម្លៀកបំពាក់លើកទី1ពេលនោះខ្ញុំបានរូបជូនគាត់ហើយគាត់ Katy Perry គាត់បានមើលនៅក្នុងកញ្ចក់ហើយគាត់និយាយថា wow costume, which doesn't sound like a lot, but trust me, I know what weight these words carried, and in the end, our only alteration was to take half-inch out of the center back waist. តែគាត់និយាយថា costume នេះល្អមើលទៅស្ដាប់ទៅដូចជាអត់មានសរសើរអីខ្លាំងខ្លាទេប៉ុន្តែខ្ញុំដឹងថាពាក្យវាមានទម្ងន់ធ្ងន់ខ្លាំងណាស់ហើយក្រោយមកគឺcostume នេះគឺងាយស្រួលសម្រាប់គាត់ដោះនិងផ្លាស់ទៅ costume ថ្មីនៅពេលដែលគាត់នៅលើឆាកនោះមែនតើ Focus on your main objective, the comfort of your artist, while elevating their performance with your costume. ចូលអ្នកយកចិត្តទុកដាក់ទៅលើគោលបំណងធំគឺផាសុកភាពរបស់សិល្បករអ្នកនឹងជួយឲ្យទស្សនវិជ្ជានេះរឹតតែល្អអស្ចារ្យ Anticipate any obstacle that might come up in a fitting. I remember ចូលអ្នកស្រមៃទុកមុនអំពីគ្រប់ឧបសគ្គទាំងអស់ដែលអាចកើតមានឡើងនៅពេលដែលអ្នកលោសម្លៀកបំពាក់នេះ the chance that something just might not work out in the end. អ្នកអាចសម័យឃើញអំពីឧបសគ្គរាប់រយឧបសគ្គដូចជាវាអាចថាអានេះខុសអានេះឬក៏អានេះមិនអាចកម្រើកកើតអញ្ចេះអញ្ចោះអីយើងគិតទុកមុនឲ្យហើយទាំងអស់ And these moments happen, so stay calm and deal ហើយវាអាចកើតឡើងបានមែនដូច្នេះអ្នកត្រូវតែរក្សានៅភាពអត់ធ្មត់របស់អ្នក and keep moving confidently. ហើយអ្នកត្រូវតែបន្តដំណើរទៅមុខទៀតជាមួយនឹងការទុកចិត្តលើខ្លួនឯង Might end up with something that pleasantly surprises even you. អ្នកអាចនឹងបានលទ្ធផលចុងក្រោយដែលគួរឲ្យភ្ញាក់ផ្អើលសូម្បីតែអ្នកខ្លួនឯងក៏ភ្ញាក់ផ្អើលនឹងខ្លួនឯងដែរខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តរៀនសូត្រអ្វីដែលថ្មីពិសេស Dari ដែលគាត់ជាផ្នែកនឹងតែម្ដងហើយអញ្ចឹងវីដេអូនេះវែងមែនតើអញ្ចឹងនៅពេលដែលខ្ញុំមានពេលខ្ញុំនឹងធ្វើបន្តទៀតខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាស្ដាប់បានច្បាស់ហើយខ្ញុំសង្ឃឹមថាអ្នកចូលចិត្តអញ្ចឹងសូមជួយ comment ផងថាតើអ្នកយល់យ៉ាងម៉េចដែរអំពីការជួយឲ្យអ្នកទាំងអស់គ្នាយល់អំពីជំនាញថ្មីនិងការចែករំលែកដូចបែបនេះអញ្ចឹងបើសិនជាមានការលើកទឹកចិត្តនិងគិតថាមានប្រយោជន៍ពីអ្នកខ្ញុំនឹងចំណាយពេលក្នុងការធ្វើបន្តទៀតរាត្រីសួស្តីសូមរក្សាសុខភាពសូមបន្តការហាត់ប្រាណរបស់អ្នកបន្តការរក្សាគម្លាតនិងការពារទាំងឡាយនិងសុខភាពល្អទាំងអស់គ្នាជូនពររាត្រីសួស្តី